ការកំណែតម្រង់អប់រំត្រូវមានភាពបរិសកម្មយើងអត់ឆ្លើយតបទេប៉ុន្តែយើងឆ្លើយតបការផលិតធនធានមនុស្សឲ្យស្របទៅតាមតម្រូវការនៃវឌ្ឍនភាពនិងការវិវត្តនៃសង្គមប៉ុន្តែត្រូវមានភាពបរិសកម្មព្រោះការកសាងធនធានមនុស្សមិនអាចធ្វើមួយថ្ងៃទេបើយើងរំពឹងថានៅក្នុង10ឆ្នាំទៀត5ឆ្នាំទៀត AI នឹងក្លាយកាន់តែមានដើរតួនាទីសំខាន់យើងត្រូវរៀបចំការប្រប្រាស់ទឹកនេះនេះជាការពិតអត់មានពីណាពង្រៀនមួយថ្ងៃទេអញ្ចឹងទាមទារឲ្យវិស័យអប់រំដាក់ចេញនៅគោលការណ៍ដោយចក្ខុវិស័យវែងឆ្ងាយនិងភាពបរិយាកាសបើពុំឆ្នោតទេយើងដើរអត់ទាន់គេទេបាទបើយើងទៅម៉ោងនេះទៅរៀនផ្នែក Robotics គេដល់ AI បាទមិនតែយើងចេះគេដល់ AI វាយឺតអញ្ចឹងការរៀបចំបែបនេះខ្ញុំសូមអរគុណណាស់ Mobile App ក្រសួងព័ត៌មានផ្លៃលឿនទុកចិត្តបាននៅពេលណាទីណាក៏បានកម្រិតនៃគុលក្បាលនិងកម្រិតនៃសមត្ថភាពរបស់មនុស្សងាយស្រួលក្នុងការបិទបើសិនជាមានឱកាសបានទទួលនៃការអប់រំដែលមានគុណភាពដូចគ្នាទោះជាចាប់ផ្ដើមពីចំណុចខុសគ្នាលើកត្តាផ្សេងៗក្នុងន័យនេះខ្ញុំតែងតែលើកឧទាហរណ៍ជាក់ស្ដែងនិស្សិតមួយពីគ្រួសារក្រីក្រពីជនបទមករៀននៅតិចណូមិនប្រកាសថារៀនចាញ់សិស្សដែលមកពីគ្រួសារទូធានៅភ្នំពេញទេគម្លាតខួរក្បាលបើសិនជាផ្ដល់នៅឱកាសនិងមានការខិតខំប្រឹងប្រែងយើងអាចបិទក្នុងរយៈពេលខ្លីបំផុតអញ្ចឹងអ្វីដែលសំខាន់គឺត្រូវធ្វើយ៉ាងណាដើម្បីពង្រីកវិសាលភាពនៃការអប់រំផ្ដល់ឱកាសឲ្យនិស្សិតរបស់យើងនៅទូទាំងប្រទេសមានលទ្ធភាពទទួលបាននូវគុណភាពអប់រំព្រោះគុណភាពនៃការអប់រំកំណត់នៃគុណភាពធនធានមនុស្សនិងគុណភាពនៃការអភិវឌ្ឍអញ្ចឹងការពង្រីករបស់យើងកន្លងទៅរាជរដ្ឋាភិបាលបានដាក់ចេញនូវគោលនយោបាយនៅក្នុងការពង្រីកវិសាលភាពក្រដណ្ដប់ដែលក្នុងនោះមានការចូលរួមពីវិស័យឯកជនផងដែលយើងរាល់ថ្ងៃនេះមានការអប់រំថ្នាក់ឧត្តមសិក្សានៅតាមបណ្ដារាជធានីនៅតាមបណ្ដាខេត្តជាច្រើនហើយនេះគឺជាមោទនភាពមួយជំហានរបស់យើងដែលយើងអាចផ្ដល់លទ្ធភាពឲ្យប្រជាពលរដ្ឋយើងនិស្សិតរបស់យើងយុវជនរបស់យើងនៅទូទាំងប្រទេសអាចមានលទ្ធភាពចាប់យកនៅការបណ្ដុះបណ្ដាលនិងការសិក្សានៅថ្នាក់ឧត្តមសិក្សាដែលធ្វើឲ្យមានគម្លាតរវាងគុណភាពមនុស្សនិងសមត្ថភាពមនុស្សរាជធានីខេត្តមានការកាត់បន្ថយមួយជំហាន Mobile App ក្រសួងព័ត៌មានផ្លៃលឿនទុកចិត្តបាននៅពេលណាទីណាក៏បានជាមួយនឹងសមិទ្ធផលជាច្រើនក្នុងវិស័យអប់រំខ្ញុំសូមផ្ដល់នូវទស្សនៈនិងអនុសាសន៍មួយចំនួនដើម្បីលើកកម្ពស់វិស័យដ៏មានសារៈសំខាន់នេះដោយខាងក្រោមទីមួយខ្ញុំសូមលើកទឹកចិត្តឲ្យបណ្ដាញសាកលវិទ្យាល័យ Cyber កម្ពុជានិងវិស័យឯកជនបន្តធ្វើបច្ចុប្បន្នកម្មប្រព័ន្ធសិក្សាឲ្យកាន់តែប្រសើរនិងអភិវឌ្ឍកម្មវិធីសិក្សាថ្មីៗដោយផ្ដោតការយកចិត្តទុកដាក់បន្ថែមលើចំណេះដឹងនិងជំនាញផ្នែកបច្ចេកវិទ្យានិង Digital ស្របតាមបរិបទនៃការរីកចម្រើននៃសេដ្ឋកិច្ចនិងសង្គមការប្រែប្រួលអាកាសធាតុការប្រកួតប្រជែងនៃទីផ្សារនិងសកលភាវូបនីយកម្មទី2ខ្ញុំសូមស្នើឲ្យក្រសួងអប់រំយុវជននិងកីឡានិងក្រសួងស្ថាប័នពាក់ព័ន្ធទាំងរដ្ឋនិងឯកជនចូលរួមអនុវត្តឲ្យបានដោយប្រសិទ្ធភាពខ្ពស់នៅវិធានការដែលបានដាក់ចេញក្នុងក្របខ័ណ្ឌគោលនយោបាយសេដ្ឋកិច្ចនិងសង្គម Digital កម្ពុជា 2021-2035 និងគោលនយោបាយរដ្ឋាភិបាល Digital កម្ពុជា 2022-2035 ដើម្បីទាញយកផលជាអតិបរមាពីការធ្វើបរិវត្តកម្ម Digital នៅកម្ពុជាទី3ខ្ញុំសូមជូនខ្ញុំសូមជំរុញនិងលើកទឹកចិត្តដល់គ្រឹះស្ថានឧត្តមសិក្សាទាំងអស់បង្កើនកិច្ចសហប្រតិបត្តិការជាមួយគ្រឹះស្ថានអប់រំនិងគ្រឹះស្ថានស្រាវជ្រាវជាតិអន្តរជាតិដើម្បីធ្វើការសិក្សាស្រាវជ្រាវរួមគ្នាដកស្រង់បទពិសោធន៍ទៅធ្វើទស្សនកិច្ចទៅវិញទៅមកដើម្បីទទួលបានចំណេះដឹងថ្មីៗបទពិសោធន៍ជាក់ស្ដែងនិងឧត្តមមានរង្វាន់សម្រាប់បង្កើនគុណភាពនៃការអប់រំការបណ្ដុះបណ្ដាលនិងការសិក្សាស្រាវជ្រាវឲ្យកាន់តែប្រសើរទី4ខ្ញុំសូមលើកទឹកចិត្តដល់គ្រឹះស្ថានឧត្តមសិក្សាបន្តសហការនិងលើកស្ទួយវិស័យអប់រំនិងការបណ្ដុះបណ្ដាលឲ្យកាន់តែល្អប្រសើរតាមរយៈការផ្ដល់សេវាបង្រៀនប្រកបដោយគុណភាពខ្ពស់
និងកិច្ចខិតខំបន្តអភិវឌ្ឍសមត្ថភាពជាប្រចាំព្រមទាំងយកចិត្តទុកដាក់លើធនធានយុវជនសម្រាប់ជាអ្នកបន្តវេននិងជាសសរទ្រូងដ៏រឹងមាំសម្ដៅឈានឆ្ពោះដល់ការសម្រេចបានចក្ខុវិស័យឆ្នាំកម្ពុជាឆ្នាំ2050ជាប្រទេសមានចំណុចខ្ពស់ប្រកបដោយអរិយធម៌រុងរឿងMobile App ក្រសួងព័ត៌មានផ្លែកលឿនទុកចិត្តបានលើពេលណាទីណាក៏បាន